លោកអ្នកនាងជាទីមេត្រីហេដាជាងថតដល់ល្បីឈ្មោះបែរជាបែកគំនិតបង្ខំក្មេងស្រីអានិតិជនថតវីដេអូកូនជ្រូងថ្មីថ្មីនេះប្រិមិត្តពុកម៉ែបងប្អូនជាច្រើនមានការចាប់អារម្មណ៍ជាខ្លាំងក្រោយករណីគំរាមកំហែងបង្ហោះវីដេអូនិងរូបភាពអះអភាសជាសាធារណៈរបស់នារីម្នាក់នៅស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យត្រូវបានកម្លាំងនាយកដ្ឋាននគរបាលព្រហ្មទណ្ឌបង្ក្រាបបាននៅថ្ងៃទី23ខែមីនា2023គូរំលឹកផងដែរថានៅឆ្នាំ2020ជនរងគ្រោះបានស្គាល់ម្ចាស់គណនី Facebook ឈ្មោះហេដានិងបានតាក់ទងស្គាល់គ្នាព្រមទាំងលេងឆាតជាមួយគ្នាផងដែរបន្ទាប់មកម្ចាស់គណនីឈ្មោះហេដាបានលួងលោមឲ្យជនរងគ្រោះថតវីដេអូអះអាភាសផ្ញើឲ្យខ្លួនលុះមកដល់ថ្ងៃទី20មីនា2023ម្ចាស់គណនីឈ្មោះហេដាបានគំរាមឲ្យជនរងគ្រោះថតជាវីដេអូអះអាភាសផ្ញើឲ្យខ្លួនមើលបន្តទៀតប៉ុន្តែត្រូវបានជនរងគ្រោះបានបដិសេធនៅពេលនោះម្ចាស់គណនីហេដាបានគំរាមជនរងគ្រោះជាបន្តបន្ទាប់ថាបើសិនជាជនរងគ្រោះពុំធ្វើតាមសំណើរបស់ខ្លួននោះទេនឹងយកវីដេអូអះអាភាសរបស់ជនរងគ្រោះបង្ហោះជាសាធារណៈតែម្ដងលុះមកដល់ថ្ងៃទី28មីនា2023ក៏ត្រូវបានសមត្ថកិច្ចបង្ក្រាបជនសង្ស័យខាងលើនាំយកមកកាន់នាយកដ្ឋានដើម្បីប្រគល់ជូនស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យជាម្ចាស់ករណីចាត់ការតាមនីតិវិធីប្រតិបត្តិការនេះធ្វើឡើងក្រោមការចងអល់បង្ហាញផ្ទាល់ពីអាយដំនៃឧត្តមសេនីយ៍សន្តិបណ្ឌិតនៃសាវឿនអគ្គស្នងការនគរបាលជាតិនិងមេបញ្ជាការដឹកនាំដោយឧត្តមសេនីយ៍ឯងងេងជួរប្រធាននាយកដ្ឋាននគរបាលព្រហ្មទណ្ឌបានបញ្ជាឲ្យបើកការស្រាវជ្រាវជាបន្ទាន់ដឹកនាំដោយលោកឧត្តមសេនីយ៍ត្រីហ៊ុនមនីរ័ត្នអនុប្រធាននាយកដ្ឋាននគរបាលព្រហ្មទណ្ឌបានសហការជាមួយនាយកដ្ឋានកណ្ដាលសន្តិសុខស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យស្នងការដ្ឋាននគរបាលខេត្តកំពង់ធំនិងស្នងការដ្ឋានខេត្តកណ្ដាលបានធ្វើការស្រាវជ្រាវរហូតឈានដល់ការកំណត់មុខសញ្ញាចំនួនម្នាក់មានឈ្មោះនៅចន្ទាភេទប្រុសអាយុ31ឆ្នាំជនជាតិខ្មែរនៅចំណុចក្រាសាំង PTT ព្រែកអញ្ចាញភូមិចំបក់មាសឃុំចំបក់មាសស្រុកមុខកំពូលខេត្តកណ្ដាលចាហេដាគឺជាជាងថតដ៏ល្បីមួយរូបបែរជាបែកគំនិតគំរាមកំហែងបង្ហោះវីដេអូអះអាភាសរបស់មនុស្សស្រីនៅលើបណ្ដាញសង្គមនេះគឺជាទង្វើដ៏ថោកទាបជាទីបំផុតឥឡូវនេះអស់លក្ខហើយត្រូវបានសមត្ថកិច្ចធ្វើការឃាត់ខ្លួនបានអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា